សេះទី2ទឹកទី1ទឹកទី1ក្រហមមកពីថ្មគោលពោសែនជ័យអារីបង្គុលខៀវគឺកំពេញខ្មៅបាទកំពេញខ្មៅថ្ងៃនេះវ័យរបស់គេ20ឆ្នាំ 1.65 តំនួន60ដូចគ្នាសុខកំណើដល់ភូមិបាទបាទព្រៃកំពេញឃុំកណ្ដៀងស្រុកពីមរខេត្តព្រៃវែងបាទបទពិសោធន៍នៅលើសង្វៀនរបស់គេគឺបង្គុលខៀវនោះគឺ50ដង30ឆ្នាំ15ចាញ់5ស្មើហើយក៏ធ្លាប់រហូតដៃគូឲ្យសន្លប់នឹង5ដងដែរបាទប្រកួតចុងក្រោយជាមួយអូធិរិទ្ធបាទសោកស្ដាយផងថាចាញ់អូធិរិទ្ធសន្លប់ទឹកទី3បាទជាកូនសិស្សរបស់លោកអេពថងមកពីក្លឹបក្រសួងកសិកម្មបាទបង្គុលខៀវបទពិសោធន៍គឺក្រាស់ក្រែលហើយបាទ50ដងបាទ50ដងនោះគឺពាក់កណ្ដាល100ហ៎អេខៀវបានដល់20បាក្រហមអាជាស្រ័យក្រហមដល់26ដងទេជាប់ពៅបាទបាទមិនបញ្ហាទេសំខាន់គឺថាថ្លឹងគីឡូទម្ងន់ប៉ុនគ្នាបាទតិចឬច្រើនគឺជាតួរលេខសំខាន់សមត្ថភាពជាក់ស្ដែងនៅលើសង្វៀនអ្នកណាមានសមត្ថភាពហាត់ពេញគឺអ្នកនំគឺទទួលបានជ័យជំនះហើយទាំងខៀវទាំងក្រហមថ្មីបិទតែក្រហមបាត់វិសោតតិចជាងមែនប៉ុន្តែក៏មិនអាចមើលស្រាលបានដែរតែបងប្អូនគឺស្គាល់កាពេខ្មៅហើយបាទកាពេខ្មៅនេះគឺគេធ្លាប់ប្រកួតអន្តរជាតិច្រើនណាស់បាទកាពេខ្មៅនេះអញ្ញាកដាក៏លុបពេជ្រសុផាន់បាទពេជ្រសុផាន់បងពេជ្រសាហានេះឯងអាយ៉ានេះបាត់ពេជ្រសាហាឆឹងតែម្ដងបាទទាត់ស្ដាំរបស់កាពេខ្មៅទាត់សងពីជាប់ពើបាទដួលបាត់ទៅហើយតាត់តាត់តើល្អលួសខ្លួនឯងអូយមកជើងស្ដាំល្អណាស់តាត់សងវិញភ្លាមភ្លាមពីជាប់ពើមកជើងស្ដាំទៀតរបស់កពេងខ្មៅលោកឆ្វេងលោកស្ដាំសងមកជើងស្ដាំកាប់ចានពីរជើងផ្ទួនផ្ទួនមកដៃស្ដាំទៀតមករបស់កពេងខ្មៅជាប់ពើនេះគឺថាបើកមុខពេងហើយបើកមុខពេងហើយបាទបានដៃឃុំជាប់ខ្លះខ្លះទេតែបើប្រឡែងហ្នឹងគឺថាអាចនឹងសន្លប់ឈឹងបាទកពស់ទៀបមែនប៉ុន្តែទាត់បានខ្ពស់ណាសម្រាប់កពេងខ្មៅនេះបាទកាឡាក៏កម្ពុជាយើងបាទបើសិនជាបានទាត់ខ្ពស់ខ្ពស់ចឹងល្អបាទបាទដោយកាឡាក៏បរទេសបាទបើសិនកាឡាក៏ថៃគេទាត់បានខ្ពស់ខ្ពស់ណាហើយពីច្រើនក៏ទាត់រសម្ដៅថាគុំធៀមឲ្យកញ្ចឹងកហ្នឹងទេបាទរហ័សសន្លប់ចឹងមើលកីឡាកររបស់យើងគេថាទាត់បានខ្ពស់ពោះចឹងគឺល្អមែនតើបាទចាប់អោបរុញផ្ដួលពីកពេងខ្មៅដួលបាត់ទៅហើយទឹកទី1ចិត្តនឹងចាប់ហើយចាប់ទឹកទី1ឧបសេតទី2ទឹកទី2បាទលោកយមទស្សនាការប្រកួតរវាងជួពៅមង្គលក្រហមអ្នកខេត្តកំពង់ធំស្រុកស្ទោងហើយប៉ះកំពេងខ្មៅបាទកំពេងខ្មៅអ្នកពីមរោខេត្តព្រៃវែងបាទប្រិយវិញទើបតែវាយបុកចប់ថ្មីថ្មីនឹងដែរអញ្ចឹងបងប្អូនប្រជាកសិករនៅខេត្តព្រៃវែងចង់បានត្រាក់ទ័រគូបូតាម៉ាស៊ីនមសុតគូបូតាម៉ាស៊ីនច្រូតស្រូវគូបូតាកំពេញតកាន់គូបូតាហ៊ួនខៀងបាទគូបូតាហ៊ួនខៀងប្រចាំនៅទឹកដីខេត្តព្រៃវែងផ្លូវជាតិលេខ1ខាងកើតស្ពានអ្នកលឿងនឹងឃើញគូបូតាហ៊ួនខៀងប្រចាំនៅខេត្តព្រៃវែងបាទមួយទៀតគឺនៅស្រុកស្វាយអន្ទោខេត្តព្រៃវែងនេះគឺគូបូតាហ៊ួនខៀងបាទនៅកំពង់ធំនេះមានគូបូតាមេងសុខាហើយក៏មានគូបូតាតាន់លងជាដូចគ្នានៅទឹកដីខេត្តកំពង់ធំអ្នកកំពង់ធំស្រុកស្ទោងបាទមង្គលក្រហមអីយូយមង្គលខៀវកំពែងខ្មៅវត្តកែងមិញល្អណាស់តែមិនត្រូវបាទជុំមិនហើយគេថាកម្លាំងនំសំជ្រូកនំសំចេញពេញបឹកតែហ្មងបាទនេះដើរចូលវត្តកែងអត់ត្រូវទៀតមង្គលខៀវកំពែងខ្មៅវាយកែងស្រាំកែងជួយកែងស្រាំកំពែងខ្មៅចូលពើយ៉ាងម៉េចបាក់ស្វាហើយដើរចូលទៀតបាទបង្គួតខៀវកំពែងខ្មៅបាទកំពែងខ្មៅខ្មៅទាំងឈ្មោះខ្មៅទាំងសមុលចឹងមិនគេដាក់ថាកំពែងខ្មៅបីបាទវាយល្អកែងស្រាំចូលពើមិនហើយសើហើយបាទដូចចង់វិញឡាតែអូក្តាប់ដៃជួយសោយពេញគុំធៀមបាទគុំតិចម្ដាយកំពែងខ្មៅបោះចង្គង់ចូលពើបាទកំពែងខ្មៅដឹងតែខ្លុំដើរជួយមួយដៃជួយចូលពើបាទបើគេពីកពស់ចូលពើខ្ពស់ជាង 1.70 បាទកំពែងខ្មៅតាម 1.65 ទេមួយជើងកំពែងខ្មៅមួយជើងចូលពើកំពែងខ្មៅបោះជើងស្ដាំទៅវិញ
ហើយក៏ក៏យ៉ាងម៉េចកែងជួយកំពែងខ្មៅបាទកែងល្អដោយការរំដួលមួយជើងស្ដាំកំពែងខ្មៅមួយជើងស្ដាំកំពែងខ្មៅក្រាប់ដៃចូលពើចូលពើតាមប្រព័ន្ធចូលរៀតមួយជើងស្ដាំកំពែងខ្មៅបាទចូលពើតាមកាច់ក្រៀកកែងអត់ដល់វែងផងមួយជើងឆ្វេងចូលពើបាទកែងឆ្វេងកំពែងខ្មៅអូចូលពើដាក់មកវិញកំពែងខ្មៅពុកកែងស្ដាំត្រូវហើយអូយបោះជគុំចូលពើជគុំជើងកំពែងខ្មៅបង្គោលខៀវណែកំពែងខ្មៅស្មោះបាទចូលពើក៏មិនធម្មតាទេបាទពិសោធន៍26ដងក្រហម50ដងខៀវដាក់ចូលរួមកែងស្ដាំដៃកំពែងខ្មៅបោះជគុំចូលពើអូបោះជគុំមួយទៀតបាទមួយទៀតមួយកែងអូចូលឲ្យវៃមួយជគុំទៀតចូលពើបាទចូលឲ្យគេវៃស្រួលស្រួលម៉ែអើវ៉ាអើយបាទបោះជគុំមួយទៀតបាទជគុំកំពែងខ្មៅដល់ចូលពើលេងជគុំជគុំក្រំចូលពើមួយជគុំមួយទៀតដូចតែហឺបាទមួយកែងហឺបាទមួយដល់ចូលជប់ទៅពីទឹកទី2ខ្មែរគូផ្សេងទី2ទឹកទី3បាទទឹកទី3 round 3ជាប់ពើក្រហមខៀវកំពែងខ្មៅបាទឡមើលណាស់ទឹកទី2ជាមើលទឹកទី3តើកំពែងខ្មៅអាចទប់ទល់ជាមួយនឹងជង្គង់ជាប់ពើបានទេឬក៏កំពែងខ្មៅប្រើកដាប់ដៃបាទផ្ដួលជាប់ពើឲ្យសន្លប់បាទយ៉ាមើលមើលទាត់ស្ដាំវាយឆ្វេងរបស់កំពែងខ្មៅទាត់ក្រោមជង្គង់ឆ្វេងរបស់ជាប់ពើទាត់ក្រោមកំពែងខ្មៅវាយឆ្វេងស្ដាំកំពែងខ្មៅទាត់ក្រោមកំពែងខ្មៅទាត់ឆ្វេងសងទាត់ក្រោមកំពែងខ្មៅចាប់ជាប់ពើអត់មានឱកាសចាប់អោបឡើងជង្គង់នេះទាត់ក្រោមបាទជាប់ពើបើសិនជាចាប់បានគឺថាកំពែងខ្មៅអាចប្របាជាមួយនឹងជង្គង់ជាប់ពើដែរបាទព្រោះទឹកទី2ចង់ទៅម្ដងម្ដងឥឡូវចាប់ជាប់ហើយចាប់ជាប់ហើយចាំមើលកំពែងខ្មៅមានស្នៀតអីដោះបាទអូកាច់សុកចិត្តកាច់ប្របែខ្លួនឥឡូវកាច់ដួលមែនបាទគួតបន្តទៀតទាត់ឆ្វេងរបស់កំពែងខ្មៅចូលជង្គង់ឆ្វេងរបស់ជាប់ពើកែងឆ្វេងសងមកដៃឆ្វេងម្លៀមរៀមរបស់ជាប់ពើកំពែងខ្មៅទាត់ក្រោមទាត់ក្រោមកំពែងខ្មៅវាយឆ្វេងជាប់ពើវាយស្ដាំចូលដងខ្លួនហើយខែមឆ្វេងទៀតរបស់កំពែងខ្មៅឆ្វេងសងរបស់ជាប់ពើអត់ចំនៅជង្គង់ទាត់របស់កំពែងខ្មៅវាយឆ្វេងស្ដាំរបស់កំពែងខ្មៅចាប់កកជង្គង់ស្ដាំរបស់ជាប់ពើបាទឆក់កែងជង្គង់ស្ដាំជាប់ពើអាចំបដាប់ការពីបាទបាទចំហើយចំបាទចាំមើលសិនញ៉ាកណ្ដាលសម្ពោធសាប្រកួតបន្តទៀតអត់អីទេមិនចំខ្លាំងទេវាយស្ដាំទាត់ក្រោមរបស់កំពែងខ្មៅអើយអូយបាទបាយបួនបាយកង់5បាទតែមិនអីទេងើបមកវិញហើយជាប់ពើ8អាចទប់ទល់រួចទេទឹកទី3នេះបាទកន្លែងនេះមកជើងឆ្វេងគាត់ថាងាក្រោយបាទដួលអញ្ញាកដារាប់ម្ដងបាត់ហើយបន្តការប្រកួតបាទបន្តការប្រកួតជាមើលជាប់ពើទប់ទល់នឹងតងល់ជើងតងន់ជើងរបស់កំពែងខ្មៅបានដែរឬទេចូលអុកជង្គង់ហោះមួយរបស់ជាប់ពើបាទដួលបាត់ហើយបាទបើបិទជើងបាទបើបិទជើងក្រោមមិនអោយកំពែងខ្មៅទាត់មកហ្នឹងអត់អីទេតែបើបិទមកជាប់អាចនឹងទៅម្ដងទៀតទាត់ឆ្វេងចាប់ជើងជាប់ទាត់សងមួយរបស់ជាប់ពើជង្គង់ឆ្វេងទាត់សងអាយអើយទៅទៀតបាត់ហើយមួយបាទជើងស្ដាំរបស់ជាប់ពើហ្នឹងគឺថា3 4 5មិនរួចទេរួចមិនរួចទេបាទកផ្លូវកផ្លូវខាងស្ដាំ7 7ហើយ8វាហើយវា9អូបាទ10បាត់ទៅហើយបាទជើងស្ដាំជើងស្ដាំកផ្លូវគឺបញ្ហាហើយនេះអូយបាទចំកន្លែងណាបាទប្រដាប់ការពារឬក៏មិនបាទទេសនិកជនមើលម្ដងទៀតមើលអូអត់ទេបាទទាត់ចំកផ្លូវខាងខាងស្ដាំបាទពុតពុតតែម្ដងបា
ាញាកដារត់ដល់10ហើយបាទងើបមិនរួចផងបាទថ្ងៃនេះថ្ងៃនេះកពេងខ្មៅគឺធ្វើបានល្អណាស់បាទបង្គោលខៀវកីឡាករកំពេងខ្មៅឈ្នះកីឡាករបង្គោលក្រហមដោយកីឡាករបង្គោលក្រហមបោះបង់ការប្រកួតនៅក្នុងទឹកទី3